ជប៉ុនជាមួយនឹងកូរ៉េស្ថិតក្នុងស្ថានភាពជាវត្ថុដែលគេឈប់ប្រើនៅលើក្តារអុកអន្តរជាតិ។ កិច្ចប្រជុំត្រីភាគីអំពីចិនកូរ៉េខាងត្បូងនិងជប៉ុនឲ្យប្រជុំនៅតូក្យូជាការផ្ដួចផ្ដើមគំនិតមួយឲ្យមានការទប់ទប់ទាំងអស់ហ្នឹងដូចយើងធ្លាប់បានលើកថាកម្ពុជាឡាវវៀតណាមបូកនឹងចិនអានេះកម្រិតយើងយើងអត់បោះបង់ចោលទេថាថ្ងៃណាមួយគេនឹងយកទៅគិតថាកម្ពុជាឡាវវៀតណាមបូកនឹងចិនវាជួយធ្វើឲ្យបញ្ហាសេដ្ឋកិច្ចឬប្រកួតមនោគមវិជ្ជាសម្រាប់តំបន់យើងមិនអស់ហើយជាងយើងយើងងស៊ីឥឡូវយើងចូលមកដល់អានេះយើងមើលរូបភាពទៅឃើញ3នាក់នេះប្រជុំអញ្ចឹងខ្ញុំចង់សួរថាខ្លឹមសារក៏ដូចជាភូមិសាស្ត្រនយោបាយនិងទស្សនៈនយោបាយរបស់ប្រទេសទាំង3នេះមើលឃើញយ៉ាងម៉េចមកដល់ពេលនេះខ្ញុំក៏រំលឹកទីថាជប៉ុននិងកូរ៉េអាជប៉ុននិងចិនប្រវត្តិសាស្ត្រជូកចត់នឹងគ្នាគឺជាសឹម៉ាន់ជូរីគឺហើយកូរ៉េទាំងពីរក៏មិនសូវសប្បាយជាមួយជប៉ុនដែរបាទអញ្ចឹងចាំដល់និយាយកំពង់ផែរៀមចាំខ្ញុំនិយាយនិទានរឿងអំពីបញ្ហាជប៉ុននិងចិនពីរឿងម៉ាន់ជូរីឲ្យស្រាប់ហេតុអីបានជាជប៉ុនចូលមកកំពង់ផែរៀមមុនគេក្នុងពេលដែលផែរៀមគេចោទថាចិនហើយដល់យើងឃើញកិច្ចប្រជុំត្រីភាគីទៀតហើយក៏យើងនិយាយពីប្រវត្តិសាស្ត្ររវាងចិននិងជប៉ុននៅម៉ាន់ជូរីដោយសាររឿងបញ្ហានឹងហើយដែលឯកសន្តានឯកអគ្គរដ្ឋទូតរបស់ចិននិងជប៉ុនរហូតមកដល់ឆ្នាំ86ចាំបានទើបចាប់ផ្ដើមនិយាយគ្នាជាមួយនឹងចិននៅឯតូក្យូពេលបនបច្ចេកអធិរាជជប៉ុនចាំខ្ញុំនិយាយផ្សេងអេបើខ្ញុំនិយាយលោកជួយបង្ហាញអញ្ចឹងឥឡូវខ្ញុំសួរវិញប្រជុំត្រីភាគីហ្នឹងតើលោកអាចជួយស្រាយយ៉ាងម៉េចជារឿងបញ្ហាត្រីភាគីរវាងចិនជប៉ុនកូរ៉េខាងត្បូង? តាមដានព័ត៌មាននឹងដែរបើខ្ញុំបានឃើញប៉ុន្តែខ្ញុំអត់បានស៊ីជម្រៅទេដោយសារប្រហែលថ្ងៃនេះយើងមានការងារច្រើនប៉ុន្តែសូមជម្រាបលោកប្អូនថានៅក្នុងពិភពលោកសប្តាហ៍ថ្ងៃហ្នឹងមានចំណុចក្តៅចំណុចក្តៅ6កន្លែងទី1គឺនៅមជ្ឈិមបូព៌ាគឺនៅហ្គាហ្សាទី2នៅអឺរ៉ុបគឺមានអ៊ុយក្រែនហើយ4កន្លែងដែលគេចាត់ទុកជាក្តៅនៅអាស៊ីគឺនៅហ្វីលីពីននៅតៃវ៉ាន់នៅសមុទ្រលឿងនិងនៅឧបទ្វីបកូរ៉េអានឹងចំណុចក្តៅនៅអាស៊ីមាន4ចំណុចដែលក្តៅហើយអ្នកភូមិសាស្ត្រនយោបាយថាវាជាចំណុចដែលអាចស្ទួញគេហៅថាអត់ទេជាធុងរំសេវដែលត្រៀមតែផ្ទុះតែវាអត់តមានឱកាសដែលផ្ទុះ អាហ្នឹងបើយើងនិយាយថាដូចជាក្របបែកមួយ ហ្នឹងហើយ គេដកកលឹះដកដកកលឹះនៅចានតែប្រឡែងដៃ អាគេហ្នឹងគេថាធុងធុងរំសេវផ្ទុះដែល4កន្លែងនៅអាស៊ីដែលត្រៀមតែថ្ងៃផ្ទុះ បាទ ហើយទាំងអស់ហ្នឹងគេមើលឃើញថាសុទ្ធតែមានស្រមោលមានដៃនៅខាងក្រោយនៅមានដៃរបស់អាមេរិកនៅខាងក្រោយទាំងអស់ បាទ គឺនៅឧបទ្វីបកូរ៉េនៅសមុទ្រលឿងដែលតាក់ទងជាមួយនឹងជប៉ុននៅតៃវ៉ាន់និងនៅហ្វីលីពីន បាទ ចំណុចក្តៅដែលអ្នកភូមិសាស្ត្រនយោបាយបានកំណត់ថាត្រៀមថ្ងៃផ្ទុះ បាទ អានឹងទី1ទី2ទៀតក្រោយពីត្រាំឡើងកាន់អំណាចគេឃើញត្រាំបានដូរនយោបាយទាំងអស់បោះបង់ NATO ចោលបោះបង់អឺរ៉ុបចោលបោះបង់សម្ព័ន្ធមិត្តចោលទៅចាប់យកសត្រូវនេះជានយោបាយមួយដែលធ្វើឲ្យជប៉ុនជាមួយនឹងកូរ៉េមានការបារម្ភបារម្ភថាខ្លួននឹងក្លាយទៅជាវត្ថុបូជាយញ្ញទៅជាវត្ថុបូជាយញ្ញមួយដែលគេនឹងបោះចោលដូចអ្វីដែលអាមេរិកកាំងបោះចោលប្រទេសទាំងកម្ពុជាវៀតណាមឡាវក្នុងសម័យសង្គ្រាមរបស់75ឬមួយក៏បោះបង់តៃវ៉ាន់ចោលនៅក្នុងដល់ពេលដែលឆ្នាំ72ដោះដូររវាងចិនដីគោកជាមួយនឹងតៃវ៉ាន់ដោយសារនយោបាយរបស់អាមេរិកធ្វើឲ្យជប៉ុនជាមួយនឹងកូរ៉េមានការបារម្ភថាខ្លួននឹងក្លាយទៅជាវត្ថុមួយដែលគេអត់ត្រូវការអញ្ចឹងបានក្នុងយុទ្ធសាស្ត្ររបស់ប្រទេសជប៉ុនជាមួយនឹងកូរ៉េងាកមករកធ្វើជាសម្ព័ន្ធមិត្តល្អជាមួយចិនវិញ ចិន រឿងទាំងអស់នេះពុំមែនជារឿងចៃដន្យទេតែជារឿងដោះដូរយុទ្ធសាស្ត្រនិងយុទ្ធវិធីរបស់ពួកប្រទេសមហាអំណាចនៅក្នុងតំបន់ហើយចិនក៏ចាប់ឱកាសនឹងចិនក៏ចាប់ឱកាសនឹងដើម្បីធ្វើល្អជាមួយជប៉ុននិងកូរ៉េទុកឱកាសនឹងដើម្បីមានឱកាសដើម្បីទប់កន្លែងផ្សេងទៀត។ ពីព្រោះនៅពេលណាដែលចិនមានល្អជាមួយនឹងកូរ៉េចិនល្អជាមួយនឹងជប៉ុនអាកម្ដៅវាត្រូវធ្លាក់ចុះ អាចតែអាចតែជប៉ុនហើយវៀតណាមបន្ថយកម្ដៅទប់ វាថយកម្ដៅដើម្បីចិនមានឱកាសដើម្បីទប់នៅកន្លែងផ្សេងវាជាវាជាវាជារឿងមួយដែលគេឃើញថាការរីកចម្រើនរបស់ចិនវាជារឿងសត្យានុម័តដែលមិនអាចនរណាទប់បានការរីកចម្រើនរបស់ចិនវាជារឿងសត្យានុម័តដែលមិនអាចទប់បានហើយកូរ៉េនិងចិនអាកូរ៉េនិងជប៉ុនដែលជាសម្ព័ន្ធមិត្តដាច់ខាតរបស់ដាច់ខាតរបស់អាមេរិកនឹងអាចក្លាយទៅជាកូនអុកដែលគេមិនគេមិនលេងទៀតនៅលើក្តារអុកអន្តរជាតិអញ្ចឹងបានរវាងជប៉ុនជាមួយនឹងកូរ៉េងាកមករកចិនវិញដើម្បីធ្វើល្អក្នុងបញ្ហាទំនាក់ទំនងសេដ្ឋកិច្ច សេដ្ឋកិច្ចអញ្ចឹងអញ្ចឹងមានន័យថា3ហ្នឹងផ្គុំគ្នានៅក្នុងអាស៊ីវាអាចទប់វាអាចទប់នឹងពីខាងកែព្រោះមើលទៅអឺរ៉ុបអឺដូចដែលអាមេរិកថា let's say ចោលខ្លះអញ្ចឹងលោកយល់ឃើញ អានយើងយើងយើងឃើញច្បាស់ហើយគឺថានៅពេលដែលនៅពេលដែលនៅពេលដែលត្រាំប្រកាសថា American the first បាទ គេចាប់ដើមយល់ឃើញថាអាមេរិកចាប់ដើមតង្កល់ផលប្រយោជន៍របស់អាមេរិកលើសម្ព័ន្ធមិត្តទាំងអស់ហើយសម្ព័ន្ធមិត្តទាំងអស់បានតែប្រើឥឡូវយើងឃើញត្រាំគាត់ប្រើនយោបាយមួយទៅយក Greenland បាទ គាត់ហៅកាណាដាជារដ្ឋទី51របស់គាត់ បាទ ហើយគាត់នឹងកម្ចាត់មិចស៊ីកូមានន័យថាគាត់អត់គាត់គាត់ឈប់និយាយពីរឿងបញ្ហាសម្ព័ន្ធមិត្តហើយគាត់ទៅសរសើររុស្ស៊ីជាប្រទេសល្អគាត់បោះបង់ចោលអ៊ុយក្រែន ពីសត្រូវទៅជាមិត្តវិញ ឥឡូវហ្នឹងហើយបានជប៉ុនជាមួយនឹងកូរ៉េស្ថិតក្នុងក្នុងស្ថានភាពជាវត្ថុដែលគេឈប់ប្រើនៅលើក្តារអុកអន្តរជាតិ អញ្ចឹងងាកមករកចិនវិញ ងាកមករកចិនវិញ បើទោះបីជាជប៉ុនហ្នឹងធ្លាប់បីនៅម៉ាន់ជូរីធ្វើបាបចិនឯនឹងប្រវត្តិសាស្ត្រហើយទោះបីជាជប៉ុនធ្លាប់ហើយកូរ៉េទៅជាពីរយ៉ាងម៉េចយ៉ាងម៉េច រឿងហ្នឹងយើងយល់សង្គ្រាមលើកទី1អាសង្គ្រាមលើកទី1សង្គ្រាមលើកទី2ជាក់ស្ដែងជាងគេផុតគឺសង្គ្រាមលើកទី2 បាទ សត្រូវស៊ូពូជរបស់អាមេរិកគឺអាល្លឺម៉ង់ជាមួយនឹងជប៉ុនយើងនិយាយកុំនិយាយប្រទេសផ្សេងណានិយាយណាឥឡូវជប៉ុនជាមួយអាល្លឺម៉ង់ក្លាយទៅជាសម្ព័ន្ធមិត្តរបស់អាមេរិក បាទ តែ60ឆ្នាំក្រោយ បាទ 70ឆ្នាំក្រោយវាប្រទេសហ្នឹងវាអស់វាអស់ទៅជាវាអស់ទៅជាជាជាមិត្តហើយវាអាចទៅជារឿងមួយផ្សេង អាហ្នឹងឯង ដូច្នេះយើងយល់ហើយ អាចថាអស់អស់កម្មពីវរាគ្នាហើយអស់និស័យហើយវាទៅជាចិន យើងយល់ អានេះដែល យើងកន្លែងហ្នឹងហើយបានយើងមើលឃើញថាដល់ពេលខ្ញុំមិនហ៊ាននិយាយទេប៉ុន្តែគួរយើងមាន think tank ដើម្បីយើងពិចារណាពិភពលោកចាប់ដើមដូរហើយ បាទ ពិភពលោកចាប់ដើមដូរសម្ព័ន្ធមិត្តចាប់ដើមដូរមិត្តភាពចាប់ដើមដូរសកលភាវូបនីយកម្មចាប់ដើមរលាយហើយ បាទ ឥឡូវនេះត្រឹមចូលតពូលមួយហើយ បាទ ហើយគេឈប់និយាយពីរឿងហ្នឹងហើយទៅហើយយើងយើងគួរដូរខ្លួនយើងដែរ បាទ យើងដូរមិត្តដូរសត្រូវយើងដូររបៀបម៉េចលើក្តារអុករឿងហ្នឹងក៏យើងអាចនិយាយនៅថ្ងៃក្រោយ បាទអាហ្នឹងយើងទៅថ្ងៃក្រោយដែលថាគំនិតរបស់យើងដូចជា បាទយើងចាប់ដើមឃើញហើយ បាទ ថាយើងគួរដូរហើយ ហើយយើង មិនគួរនៅមួយកន្លែងទៀតទេ យើងធ្លាប់បាននិយាយទី1អឺវាឥណ្ឌូចិនវាទៅឆ្ងាយហើយវាដេកយល់សពហើយ វា ទី វា 2យើងចង់បានបើកម្ពុជាវៀតណាមឡាវត្រូវហើយប៉ុន្តែយើងចង់បានចិនមួយមក បាទចូលមក មួយទៀតបាទហើយហើយមិនមែនតែចិនទេអាចតាកូរ៉េអីព្រោះ វាខំវាខំទាំងអស់ ក្នុងក្របខ័ណ្ឌអាស៊ានវាមានអាស៊ានបូក1អាស៊ានបូក3អញ្ចឹងយើងអាចនិយាយថាកម្ពុជាឡាវបូកចិនកម្ពុជាឡាវបូកជប៉ុនកម្ពុជាឡាវបូកកូរ៉េអាហ្នឹងវាវាធ្វើឲ្យចុះយើងអត់ដែលនឹកឃើញគិតថាជប៉ុនហើយចិនកូរ៉េស ចូលមក ត្រូវគ្នាហើយចូលមកណាពីអត់មានទូតដាក់ជាមួយគ្នាប្រហែល30ឆ្នាំបែរជាមកវិញ86ណាដោយលីគីជាងហើយនាយករដ្ឋមន្ត្រីជប៉ុនជួបគ្នានៅឯតូក្យូបុណ្យសពប្រជាអធិរាជអញ្ចឹងអានេះគ្រាន់តែជាការលើកទឹកលើកជំនឿអញ្ចឹងក្នុងចំណុច ខ្ញុំខ្ញុំមានមួយទៀតខ្ញុំសូមបន្ថែមព្រោះមានព័ត៌មានមួយ បាទ មានព័ត៌មានមួយធ្វើឲ្យកូរ៉េជាមួយនឹងចិនរងា បាទ គឺអាមេរិកាំងមានកម្រងផែនការនឹងដកតបចេញពីកូរ៉េនិងចិនអាជប៉ុន បាទ តបនៅកូរ៉េ37000នាក់ បាទ តបបោះនៅកូរ៉េ3 37000នាក់ តបអាមេរិក តបអាមេរិកហើយនឹងតបនៅជប៉ុន40000នាក់ បាទ នៅអូគីណាវ៉ា បាទ ហើយតបនឹងសប្តាហ៍ហ្នឹងប្រហែលជាកំពុងតែមាននយោបាយមួយមូ បាទ ហើយដូចជាតបនៅអាល្លឺម៉ង់អញ្ចឹង បាទ អាល្លឺម៉ង់អាមេរិកមានតបនៅអាល្លឺម៉ង់ដូចជា5 6 7000នាក់នឹងអាចដូរទៅនៅប៉ូឡូញវាធ្វើមូហ្មងដល់ហើយតបរបស់អាមេរិកដែលឈរជើងនៅកូរ៉េឬឈរជើងនៅជប៉ុនក៏អាចមានដោះដូរចេញទៅកន្លែងផ្សេងដែរអញ្ចឹងហើយធ្វើឲ្យជប៉ុននិងកូរ៉េចាប់ដើមរងា បាទ រងាហើយអារងាហ្នឹងហើយបានងាកទៅរកចិនដើម្បីធ្វើជាមិត្ត ជាមិត្តជាមិត្តឡើង ជា វិញ មិត្តឡើងវិញ បាទ ដូច្នេះរឿងអីដែលយើងមិនទៅចាប់ចិន បាទអាហ្នឹងហើយជាភូមិ រឿងអីដែលយើងទៅគិតពីថារឿងអីបានយើងព្រោះចិននឹងក្លាយទៅជាមហាអំណាចផុតលេខ បាទ ខ្ញុំជម្រាបលោកប្អូនហើយថាចិននឹងក្លាយទៅជាមហាអំណាចផុតលេខដោយសារចិនតាមការសិក្សារបស់ខ្ញុំគឺតាមការសិក្សានិងតាមការគឺចិនកំពុងតែលាក់លាក់ខ្លួនតែចិនបានងើបឡើងហើយចិនបានងើបឡើងហើយតែចិនកំពុងតែលាក់ខ្លួន បាទ ដើម្បីកុំឲ្យតែកន្លែងហ្នឹងហើយដែលធ្វើឲ្យអាមេរិកមានការបារម្ភ បាទ មានការបារម្ភ បាទ។